ែបាក់ចុងក្រោយវិញគ្នាបាត់ហើយដល់នៅណាទេបានបាយមួយរួចខ្លួនណាអឺអើយនៅណាណេះគ្នាយើងដើរមកជុំកន្លះឃើញនេះអីចាបាល់ចោលបាយមកចា